អញ្ចឹងអរកង្វល់ទៀតហើយសម្រាប់ទស្សនិកជនដែលមានបញ្ហាទាំងអស់នេះចាគឺខេស៊ីសិនជីជួយបានចាដែលម៉ាស៊ីននេះគឺមានតែនៅក្នុង Lee House of Beauty ទេហើយមិនត្រឹមតែល្បីទូទាំងពិភពលោកទេជាពិសេសតារាល្បីល្បីទូទាំងពិភពលោកគាត់គឺពេញនិយមមែនតើដូចជាជានីលោកបេអញ្ចឹងគាត់ប្រើអញ្ចឹងយើងឥឡូវនេះបានមកដល់ស្រុកខ្មែរហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគាត់មានបញ្ហាអត់នេះកុំភ្លេចណាមក Lee House of Beauty ទាំងអស់គ្នាផងដែរចាចាគឺពេលយើងចូលម៉ាស៊ីនเนี่ยយើងមានជាแพ็คเกจចាតាមធម្មតាเนี่ยម្ដងក៏เคยคล้ายមែនតើគឺអត់មានពីណាផែរមើអត់เคยហ្មងเคยคล้ายហ្មងប៉ុន្តែម្នាក់ណូអូនតាមវ័យចាពេលអូននេះធ្វើតែអូនចង់ perfect 3ដងស្អាតដែរណាប៉ុន្តែយើងមានជាកញ្ចប់ណាមាន3ដងមាន6ដងមាន10ដងវ័យប៉ុនខ្ញុំនេះចង់ស្អាតកាត់បន្ថយវ័យយ៉ាងតិច15ឆ្នាំក៏គូទៅធ្វើ10ដងចា10ដងគឺស្អាតគឺក្មេងហ្មងអូនគឺបើសិននេះខ្ញុំមិនមែនចង់អួតណាខ្ញុំធ្វើលើដឹងគឺមិនបានតែបន្តឹងប៉ុន្តែសំបីតែសบายនេះក៏เคยថា smooth សំណោះเคยសบายចាเคยសบายមានសំណាងแบบเคมงอ่ะเนาะจ้ะจ้ะให้อันนี้ខ្ញុំសូមជម្រាបផងដែរថាចំពោះម៉ាស៊ីនម៉ាសា KC Dentity នេះគឺអត់មានការឈឺចាប់ទេពេលដែលយើងធ្វើការជាមួយនឹងម៉ាសាម៉ាស៊ីននេះគឺមានអារម្មណ៍ថារីឡាក់មែនតែនចាព្រោះអីម៉ាស៊ីននេះគឺយើងមានឆក់ឆក់តិចតិចដើម្បីឲ្យកោសិការបស់យើងរស់រវើកឡើងវិញចាគឺបន្តិចនេះខ្ញុំលង្កេងលក់អានេះតានីអត់ឈឺខ្លួនចាចាតានីអត់ឈឺហើយឃើញលទ្ធផលព្រៀមព្រៀមគឺលើម្យ៉ាងទៀតនេះគឺអត់មានបាបពួរភៀវខ្លះគេសុខភាពអត់ស្រួលល្អណាគាត់ក៏ຕົກមកគាត់វាធ្លាក់ខ្លាំងមើកញ្ចក់ក៏អត់សុខចិត្តកាន់តែធ្វើឲ្យឈឺខ្លាំងពេលមកធ្វើម៉ាសិននេះឃើញមុខស្អាតធ្វើឲ្យសុខភាពកាន់តែឡើងល្អចាកាន់តែធម្មតាធម្មតាពេលដែលយើងស្អាតយើងតើទៅណាមកណាគេតើតាយីឥឡូវស្អាតហើយនេះពេលខ្លះមានអារម្មណ៍ថាសុខចិត្តសบายចិត្តទៅក៏យើងមានអារម្មណ៍ថាដូចមានហងសុយចាមានហងសុយហើយដូចអារម្មណ៍ល្អអញ្ចឹងទៅដូចក៏មានសុខភាពល្អដែរចាចាអានេះសម្រាប់ចាហ្នឹងគេហៅថាដូចជារបៀបថាដូចចិត្តសាសអញ្ចឹងណាដូចថាដូចអ្នកខ្លះតាំងឈឺអញ្ចឹងគ្រាន់តែមានអ្នកដែលយើងឆ្លងនៅមើលថែអញ្ចឹងណាចាចាចាកំឡុងចិត្តនិយាយទៅចាគឺអ្នកខ្លះនេះគាត់ភៀវខ្លះគាត់មានសុខភាពអត់ល្អចាគាត់វាកាត់ក៏អត់បានមកពីឡាងទឹកនំផ្អែមเนาะមកធ្វើម៉ាសិននេះអត់មានបញ្ហាមកពីអត់មានអត់មានថាមានជាមចេញមកឬក៏អត់មានថាធ្វើឲ្យខូចសុខភាពទេពីព្រោះអីយើងអត់មានវះកាត់ឬក៏យើងត្រូវប្រើជាតិគីមីឬក៏អីទេព្រោះនេះគឺជាបច្ចេកវិទ្យាយើងប្រើជាម៉ាសិនវិញចា៎